Okay, hello, សួស្តីបងប្អូនទាំងអស់គ្នានៅក្នុងសង្គមបណ្ដាញ YouTube ក៏ដូចជានៅក្នុងសង្គមបណ្ដាញ Okay ក្នុងសង្គមបណ្ដាញ Facebook ទាំងអស់គ្នាណា Okay នៅក្នុងវីដេអូនឹងខ្ញុំចង់បង្ហាញឬក៏បង្រៀនអ្នកទាំងអស់គ្នាពី website ដែលអាចធ្វើការទិញកាក់ឬក៏ទិញលុយ Pay ចូលក្នុងទិញលុយ account Wing របស់យើងឬក៏ account Lazada ABA ចូលទៅកាន់ Pay ដើម្បីធ្វើការដាក់លុយដើម្បីធ្វើការដាក់លុយវិនិយោគទុនអូខេឬក៏យើងបានលុយពី Pay ហើយយើងអាចបាញ់ចូលក្នុង account Wing ឬក៏ក្នុង account Lazada ដើម្បីដកចាយក៏បានដែរអូខេអញ្ចឹងខ្ញុំនឹងបង្ហាញពីរបៀបនៃការចុះឈ្មោះជាមុនសិនមុននឹងលេងជាមួយនឹងកម្មវិធីហ្នឹងមុននឹងទិញកាក់ឬក៏មុននឹងទិញលុយក្នុង Pay អូខេអញ្ចឹងអ្នកនរគ្នាពេលចុចចូលខាងក្រោម description របស់ខ្ញុំអ្នកនរគ្នានឹងឃើញពីថា create account អញ្ចឹងអ្នកនរគ្នាចុចយកពីថា create account មកអូខេបន្ទាប់ពេលអ្នកនរគ្នាចុចយកពីថា create account ហើយវានឹងឲ្យយើងដាក់នៅឈ្មោះអញ្ចឹងអ្នកនរគ្នាខ្ញុំ recommend អ្នកនរគ្នាដាក់នៅឈ្មោះពិតណាចុចឈ្មោះពិតមកហើយ Gmail ហើយនឹង password password ម្ដងទៀតបន្ទាប់មកទៀតចុចយកពីថា register ពេលចុច register ហើយជួនកាលវាផ្ញើ Gmail យើងដើម្បីចុចយក click confirm បាទ click confirm ទៅគឺវាអាចចូលបានហើយណាអូខេអញ្ចឹងខ្ញុំសូមចូលក្នុង account តែម្ដងអូខេអញ្ចឹងនៅពេលហ្នឹងអ្នកនរគ្នាធ្វើការចុចចូលអញ្ចឹងមកអូខេដើម្បីធ្វើការ exchange អូខេហើយអាហ្នឹងឧទាហរណ៍ទេអូខេអញ្ចឹងអ្នកនរគ្នាអូសចូលក្រុមមកដើម្បីធ្វើការបដូរលុយនៅក្នុង account Wing ABA ឬក៏ Lazada ទៅកាន់ Payeer តម្ដងហើយអ្នកនរគ្នាចុចយកពាក្យថា exchange អូខេអូខេអញ្ចឹងតទៅចុចពាក្យថា exchange ហើយអញ្ចឹងអ្នកនរគ្នាជីដំបងអ្នកនរគ្នាចូលចុចយកអាខាងលើនេះអញ្ចឹងលុយរបស់យើងមាននៅក្នុង account អីខ្លះបើលុយអ្នកនរគ្នាមាននៅក្នុង account ABA Wing ឬក៏ Payeer ឧទាហរណ៍ថាខ្ញុំដាក់ account Lazada ចុះអូខេបន្តទៀតអ្នកនរគ្នាយកលុយក្នុង account Payeer នេះលុយនេះក្នុង account Payeer អូខេអញ្ចឹងអ្នកនរគ្នាចុចយកលុយមកហើយយកកន្លែង Payeer បន្តទៀតអ្នកនរគ្នាដាក់ចំនួនលុយនៅខាងលើបាទដាក់ប្រមាណអញ្ចឹងអ្នកនរគ្នាចង់ដូរប្រមាណខ្ញុំឧទាហរណ៍ហ្នឹងហើយអ្នកនរគ្នាដូរចំនួន100ដុល្លារ100ដុល្លារអញ្ចឹងមកហើយអ្នកនរគ្នាទទួលបានតែ95ដុល្លារទេហេតុអីបានជាទទួលបាននៅ95ដុល្លារអូខេអញ្ចឹងដោយសារតែគេកាត់ fee 5%អញ្ចឹងអ្នកនរគ្នាបានតែ95ដុល្លារទេអូខេបន្តទៀតអ្នកនរគ្នាចុចយកកន្លែងថា exchange ណា exchange អូខេអញ្ចឹងខ្ញុំគន់ឧទាហរណ៍ប្រាប់អញ្ចឹងគន់ឧទាហរណ៍អ្នកនរគ្នាក៏យល់ដែរណាអូខេអូខេអញ្ចឹងវានឹងលោតដល់ពាក្យថា process អញ្ចឹងអ្នកនរគ្នាចូលអ្នកនរគ្នាបំពេញនៅ Gmail ហើយនឹងលេខកាបូប Payeer អញ្ចឹង Gmail ខ្ញុំអត់ប្រាប់ទេប៉ុន្តែកាបូប Payeer ខ្ញុំសូមចូលទៅក្នុងកាបូប Payeer ដើម្បីឲ្យយកមកដាក់បង្ហាញអ្នកនរគ្នាណាកាបូប Payeer មិនអូខេអូខេខ្ញុំសូមយកកាបូប Payeer ខ្ញុំហើយខ្ញុំធ្វើការដកលុយចេញពីកាបូប Payeer អស់ហើយអូខេគឺខ្ញុំដកច្រើនដងហើយក្នុងកាបូប Payeer ហ្នឹងហើយអូខេអញ្ចឹងអ្នកនរគ្នាយកលេខកាបូប Payeer នៅខាងលើនេះនេះខាងលើអញ្ចឹងអ្នកនរគ្នាចុចយកលេខកាបូប Payeer មកហើយយកកន្លែង copy បន្តមកទៀតអ្នកនរគ្នាដាក់នៅក្នុងនេះអូខេដាក់ក្រុមនេះបាទ Payeer អូខេដាក់អញ្ចឹងមកហើយដាក់នៅប្រភេទ Gmail អូខេអញ្ចឹងខ្ញុំសូមកាត់តបិទទីដាក់នៅប្រភេទ Gmail ចេះមកអូខេអូខេបន្តមកទៀតអ្នកនរគ្នាចុចយកកន្លែងពាក្យថា process exchange ណាអូខេ process exchange ចុចអញ្ចឹងមកអូខេអញ្ចឹងអ្នកនរគ្នាធ្វើការរងចាំអូខេអ្វីដែលខ្ញុំចង់ប្រាប់អ្នកនរគ្នាតលតអ្នកនរគ្នាបាញ់ account បាញ់លុយនៅក្នុង account Lazada បាទបាញ់លុយទៅកាន់ account Lazada ទៅកាន់ account គេសិនណាអូខេបន្តមកទៀតអ្នកនរគ្នាចុចយកចុចយកពាក្យថាអូខេចុចយកពាក្យថា confirm ណា confirm នេះ confirm order អូខេ confirm order អញ្ចឹងមក
បន្តមកទៀតអ្នកនរគ្នាចូលទៅកាន់អាស៊ីដារបស់អ្នកនរគ្នាដែលប្រើប្រាស់នៅអាស៊ីដាទុនទៀតអូខេហើយតបាញ់លុយគេសិនមកបន្តពីបាញ់លុយគេហើយគេនឹងផ្ញើលេខកូដ ID TID យកមកមកថាយ៉ាង TI អត់សន្ទុះ TI D អញ្ចឹងណាអា TID អញ្ចឹងណាអូខេគឺផ្ញើអញ្ចឹងមិនតែយើងអត់យកអសរ TID ទេណាយើងយកអសរឧទាហរណ៍មកថា ES យើងទៅឲ្យដាក់លេខមកមកមកណាហ្នឹងហើយអញ្ចឹងយើងអសរយើងអត់យកអសរ TID ទេយើងយកតែលេខដូចជាលេខអសរពីរខ្ទង់ចាប់នោះលេខអីទេហ្នឹងហើយអូខេហើយពេលយកបានហើយនៅពេលដែលគេដែលយើងបាញ់លុយគេសិនថាគេផ្ញើលេខកូដ TID ឲ្យណាអូខេបន្តពេលបាញ់លុយគេហើយអ្នកនរចុចយកលេខកូដ TID មកបន្តមកទៀតយកវាដាក់ត្រង់នេះហើយចុចយកវាថា confirm transaction នោះលុយរបស់អ្នកនឹងចូលក្នុង account payer ហើយណាហើយយើងធ្វើការរងចាំតិចតើវានឹងចូលក្នុង account payer ហើយណាអូខេអញ្ចឹងពីពេលនេះការទិញលុយក្នុង account payerទៀតបើសិនជាអ្នកនរគ្នាពេញចិត្តនៅវិស័យរកលុយជាមួយនឹងអនឡាញអ្នកនរគ្នាអាចចុចយក Subscribe នៅ Channel YouTube របស់ខ្ញុំដើម្បីតាមដានព័ត៌មានទាក់ទងនឹងការរកលុយតាមអនឡាញទាំងអស់គ្នាអូខេវីដេអូក្រោយយើងចេញបន្តទៅទៀតអូខេអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណសូមជម្រាបលា